បាទ បើយើងតាមទិន្នន័យពីក្រសួងរៀបចំដែនដីនគររូបនីយកម្មនឹងសំណង់បានបង្ហាញថាតម្លៃទុនវិនិយោគនៅក្នុងវិស័យសំណង់ពីខែមករាដល់ខែសីហាឆ្នាំ មានគម្រោងសរុបនឹងមានចំនួនរហូតដល់ 1098 គម្រោងដែលមានផ្ទៃកាឡាសាងសង់ដល់ទៅ 5.5 លាន ម៉ែត្រការ៉េ ឯណោះបើធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុនដែលមានចំនួ 21213 គម្រោងស្មើនឹង 4.7 លាន ម៉ែត្រការ៉េ ដែលគិតជាទឹកប្រាក់មានចំនួន 1533 លាន$អាមេរិក ពល គឺឃើញថាមានការកើនឡើង 40% បាទ លោកឡៅទឹកសីហាគណយុរងនៃអគ្គនាយករដ្ឋាននៃសំណង់នៃក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់បានប្រាប់ វិស័យសំណង់នៅតែមានការកើនឡើងខ្ពស់នៅក្នុងរយៈពេល 8 ខែដំបូងនៃឆ្នាំ 2013 នេះឃើញថាកើនឡើងរហូតដល់ជាង 40% នោះបាទ បាទយើងបញ្ចប់ព័ត៌មានទុនវិនិយោគនៅក្នុងវិស័យសំណង់យើងក៏លើកទៅមើលព័ត៌មានមួយទៀតយើងឃើញថាកន្លងមកយើងធ្លាប់តែភ្ញៀវទេសចរដែលចូលមកប្រទេសកម្ពុជាយើងមានការកើនឡើងខ្លាំងនៅពីមួយខែទៅមួយខែឥឡូវយើង សូមឲ្យទស្សនិកជនតាមដានពីអ្នកទេសចរនៅកម្ពុជាយើងអ្នកទេសចរក្នុងស្រុកយើងដែលធ្វើដំណើរទៅកាន់ទីផ្សារក្រៅប្រទេសវិញម្ដងតើមានការកើនឡើង 12% នៅក្នុងរយៈពេល 7 ខែដំបូងនៃឆ្នាំ 2013 កន្លងមកនេះ បាទចំនួនភ្ញៀវទេសចរកម្ពុជាដែលបានធ្វើដំណើរទេសចរទៅកាន់ក្រៅប្រទេសនឹងនៅតែបន្តការកើនឡើងប្រមាណជា 12% ដែលមានចំនួនជាង 500,000 នាក់ ឯណោះ ក្នុងឆ្នាំ 2013 ក្នុងរយៈពេល 7 ខែនេះ បាទ ហើយភ្ញៀវទេសចរកម្ពុជាចេញទៅ ប្រទេសដែលកាលពីឆ្នាំមុនមានប្រមាណតែជាង 45,000 នាក់ តែប៉ុណ្ណោះ នេះបើយោងតាមទិន្នន័យពីក្រសួងទេសចរដែលបានផ្ដល់ឲ្យ CTN បាទ លោកអាងកំអៀងប្រធានសមាគមទីភ្នាក់ងារទេសចរកម្ពុជានឹងបានប្រាប់ CTN កាលពីម្សិលមិញថាអ្នកទេសចរកម្ពុជាតែងតែធ្វើដំណើរកម្សាន្តទៅកាន់ប្រទេសនៅក្នុងប្រទេសអាស៊ានដោយសារតែមានការលើកលែងទឹកដីកាក្នុងការធ្វើដំណើរមួយចំនួនបាទហើយលោកបានលើកឡើងថាលើកឡើងនៅចំនួនទេសចរកម្ពុជាទៅកាន់ក្រៅប្រទេសនេះដោយសារតែជីវភាពរបស់ពួកគាត់នឹងបច្ចុប្បន្នមានភាពល្អប្រសើរទូទាយយើងឃើញថាបាទលោក បានបន្តថាក្នុងចំណោមបណ្ដាប្រទេសអាស៊ានទាំងអស់លោកបាន ចាសសូមអរគុណលោកស៊ុនសាយចាស់បន្តពីលោកអ្នកបានតាមដានទស្សនានៅព័ត៌មានសេដ្ឋកិច្ចអន្តរជាតិវិញម្ដងគឺសម្រាប់ព័ត៌មានសេដ្ឋកិច្ចអន្តរជាតិជាដំបូងនេះគឺអ្នកតំណាងមូលនិធិរូបិយវត្ថុអន្តរជាតិធនាគារកណ្ដាលអឺរ៉ុបនឹងគណៈកម្មាធិការអឺរ៉ុបគឺកំពុងតែពិនិត្យមើលចំពោះការស្ដារសេដ្ឋកិច្ចរបស់ប្រទេសប៉ូទុយហ្គាល់នៅទឹកប្រាក់ចំនួន 106,000 លាន$អាមេរិក Nek temnang muniti rupai betul antara ciri kia kena Eropa dan kena kamatika Eropa ban mempunyai tuas nak nek non prote pop tiga ciri ngerawat bayi kain bedong dan bayi pinat merata prote muni kompong tak dah lepas terus jemput kasda setakait netek prak jemnuan cut seperempuan pon liat euro risma nang meroi peremui pon liat dolar Amerika rubak luan langwing yang doi badan sahak pon rusip sahak chip nang nak dek nuam aji bekam pop tiga ban sampai neka kok cut terlekat ប្រជុំចុងក្រោយបំផុតជាមួយនឹងការជួយឲ្យរួចផុតពីឥណទានបំណុលដែលត្រូវបានពិនិត្យមើលឡើងវិញថាតាមប្រទេសនេះកំពុងតែអនុវត្តតាមគោលការណ៍ដែលមានការទាមទារកាត់បំណុលនៃកម្មវិធីសង្គមរបស់ខ្លួនដែរឬទេតំណាង IMF និងគណៈកម្មាធិការអឺរ៉ុបត្រូវបានជំនួសតំណែងដោយលោក Anthony Zareva មកពីសហព័ន្ធឧស្សាហកម្មប៉ុបទីកាល់បានត្អូញត្អែថាបេក្ខជនដែលគេបានតែងតាំងថ្មីមិនត្រូវបានទទួលការទទួលខុសមិនបានទទួលការខុសត្រូវសម្រាប់ការងាររបស់ខ្លួនកាន់តំណែងមុនរបស់ខ្លួនពួកគេនោះទេចរិយាឯព័ត៌មានសេដ្ឋកិច្ចអន្តរជាតិជាបន្តទៀតនេះគឺមហាសេដ្ឋីបង្កើតតុក្កតា Benny Barbie បានសារភាពថាគឺបានកិច្ចពន្ធមហាសេដ្ឋីដែលជាអ្នកបង្កើតតុក្កតាក្មេងលេងដ៏ល្បីល្បាញ Benny Barbie លោក T Warner បានប្រឈមមុខទៅនឹងការដាក់ទោសនៅក្នុងពន្ធនាគារ 5 ឆ្នាំ បន្ទាប់ពីគាត់បានសារភាពថាទទួលស្គាល់ចំពោះការចោទប្រកាន់ពីបទកិច្ចពន្ធមិនបង្កពន្ធព្រះរាជអាជ្ញាសហព័ន្ធបាននិយាយថាលោក ចាប់បយងតាមទស្សនវិស័យសេដ្ឋកិច្ចអាមេរិករូបនេះបាន Forbes លុយសុទ្ធរបស់មហាសេដ្ឋីអាយុ 69 ឆ្នាំខាងលើនេះត្រូវបានគេប៉ាន់ប្រមាណថាមានតួលេខរហូតដល់ទៅ 2600 លានដុល្លារ ធនាគារនេះបានធ្វើឲ្យលោកជាប់ចំណាត់ថ្នាក់នៅក្នុងលេខរៀងទី 209 នៅក្នុងបញ្ជីអ្នកមានបំផុតជាងគេនៅអាមេរិក ចរិយាព័ត៌មានសេដ្ឋកិច្ចអន្តរជាតិចុងក្រោយនេះគឺពាក់ព័ន្ធទៅនឹង Founders Reserve ដែលអាចកាត់បន្ថយកម្មវិធីជំរុញកំណើនសេដ្ឋកិច្ចនៅក្នុងចុងឆ្នាំនេះ ចាធនាគារកណ្ដាលរបស់អាមេរិកឬ Federal Reserve បានបញ្ជាក់ថាការសម្រេចចិត្តរបស់ខ្លួនគឺនឹងចាប់ផ្ដើមកាត់បន្ថយកម្មវិធីជំរុញកំណើនសេដ្ឋកិច្ចរបស់ខ្លួននៅចុងឆ្នាំនេះ នេះបើតាមការអះអាងរបស់លោក Ben Bernanke ប្រធានធនាគារកណ្ដាលរបស់អាមេរិក ទោះជាយ៉ាងណាកម្មវិធីប្រមូលទិញអចលនទ្រព្យដើម្បីទប់ស្កាត់នឹងការដួលរលំខាងផ្នែកវិស័យនេះគឺនៅមិនទាន់មានការផ្លាស់ប្ដូរទេដែលកម្មវិធីនេះត្រូវបានប្រើប្រាស់ប្រាក់រហូតដល់ទៅ 85,000 លានដុល្លារអាមេរិកនៅក្នុង មួយខែ លោក Bernanke បានបញ្ជាក់ថាកម្មវិធីជំរុញកំណើនសេដ្ឋកិច្ចអាចនឹងត្រូវកាត់បន្ថយនៅចុងឆ្នាំនេះប្រសិនបើសេដ្ឋកិច្ចរបស់អាមេរិកនៅតែបន្តកើនឡើង ទន្ទឹមនឹងនេះអ្នកធ្វើគោលនយោបាយរបស់ធនាគារកណ្ដាលក៏មានភាពជឿជាក់ថា សេដ្ឋកិច្ចរបស់អាមេរិកនឹងបន្តងើបឡើងលោកបណ្ណាកេបានបញ្ជាក់ថាការបញ្ចប់កម្មវិធីជំរុញកំណើនសេដ្ឋកិច្ចនេះអាចនឹងធ្វើទៅបានលុះត្រាតែទិន្នន័យបង្ហាញថាកំណើនសេដ្ឋកិច្ចរបស់អាមេរិកមានសភាពនឹងនៅជាងនេះចលនានាងជាទីគោរពសូមអរគុណលោកអ្នកសម្រាប់ការតាមដានទស្សនានៅព័ត៌មានសេដ្ឋកិច្ចជាតិនិងព័ត៌មានសេដ្ឋកិច្ចអន្តរជាតិចំណែកក្រោយលោកអ្នកនឹងបានតាមដានទស្សនានៅព័ត៌មានជាតិនិងព័ត៌មានអន្តរជាតិជាបន្តខណៈនេះពីកម្មវិធីសំពេសម្រាប់បន្តិចសិន